เตเนหองอนุโมทนีอนุโมทนีสดับโทเตสนาอนุโมทนีนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทธุรัตนติยัสสะสมกำบังอัญจลีนมัสการจำปุกุลในព្រះត្រៃរតគឺគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមធ្វើសេចក្តីរាប់អានកណគុណម្ចាស់គ្រប់ព្រះអង្គដែលមានវត្តមានមានប្រក្តីគង់អាស្រ័យក្នុងវត្តសំពៅមាសគ្រប់អង្គដោយសេចក្តីរាប់អានសូមចម្រើនពរលោកចាគណៈកម្មការវត្តដោយសេចក្តីរាប់អានជ្រាលជ្រៅសូមចម្រើនពរអាយដាមលោកទាលោកលោកស្រីញញោមពុទ្ធបរិស័ទជាក្រុមវេនដាក់បិណ្ឌថ្ងៃទី1គឺថ្ងៃ1រោចប្រចាំឆ្នាំនៅវត្តសំពើមាសនេះដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅនៅក្នុងសាយ័នហសម័យនៃថ្ងៃពេញបរមីខែភក្ត្របទថ្ងៃអង្គារ15កើតឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី5ខែកញ្ញាឆ្នាំ2017ដែលជាថ្ងៃមួយសំខាន់សម្រាប់ពុទ្ធបរិស័ទសប្រុសប្រុសស្រីបំពេញសេចក្តីល្អប្រចាំការគឺថ្ងៃឧបោសថដែលជាថ្ងៃត្រូវរក្សានៅឧបោសថសីលមួយលើញញោមពុទ្ធបរិស័ទសប្រុសក៏រក្សានៅនិច្ចសិលគឺសិល5ប្រចាំជីវិតបានជាប់មានកុសលធនៈសិលដែលជាគ្រឿងប្រដាប់តតែងកាយបានលម្អផ្លូវចិត្តឲ្យចិត្តនឹងមានសេចក្តីសុខស្រ័យព្រោះរំលត់បង់នៅសេចក្តីក្តៅក្រហាយផ្សេងផ្សេងឬបបរិសារីដែលកើតអំពីការភ្លេចភ្លាំងសតិស្មារតីធ្វើនៅអកុសលធម៌នោះមានកុសលត្រសិលដែលជាគ្រឿងរំលត់បង់នៅវបដិសារៈគឺសេចក្តីក្តៅក្រហាយពីសន្តានបានចិត្តស្ងប់នៅក្នុងជីវិតប្រចាំថ្ងៃហើយក្នុងថ្ងៃនេះដែលជាថ្ងៃវេនបិណ្ឌទី1ថ្ងៃ1រោចត្រូវប្ររព្ធកម្មវិធីសូត្រមន្តនៅថ្ងៃ15កើតនេះដែលជាក្រុមវេនក្រុមគ្រួសារកូនចៅ
លោកតាចាសៃសុចលោកយាយសោផាន់លោកតាចាគង្អុលដែលបានធ្វើមនកាលទៅច្រើនឆ្នាំហើយនៅកូនចៅប្រុសស្រីមានបាសកសុចម៉ៅដែលនៅក្នុងត្រកូលក្រុមគ្រួសារកូនចៅលោកតាសុចជាបឋមប្រធានជារៀមច្បងនៃគ្រួសារគ្រប់គ្រងដឹកនាំបងប្អូនដោយសាមគ្គីធម៌ប្រទៅរក្សាវង្សត្រកូលរបស់មាតាបិតាមួយលើដោយក្រុមគ្រួសារកូនចៅលោកតាគង្អុលដែលជាអ្នកមមនៅក្នុងសាសនានិងញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីផ្សេងផ្សេងទៀតដែលបានចូលរួមដាក់បិណ្ឌវេនថ្ងៃទី1នៅក្នុងវត្តសំពៅមាសនេះមានទាំងឧបាសកអុកសដិនទាំងភរិយាក្រុមគ្រួសារកូនចៅហើយជាអតីតគណៈកម្មការវត្តសំពៅមាសនេះគណៈកម្មការចាទាំងប្រមាណរូបដែលមានចាប់ផ្ដើមការកកើតវត្តសំពៅមាសសាជាថ្មីក្រោយថ្ងៃឆ្នាំ1979មកនៅឆ្នាំ89ដែលការរួមសាមគ្គីគ្នាដោយទឹកចិត្តស្រឡាញ់បុណ្យកុសលនិងកលគុណរតនត្រ័យដើម្បីមានវត្តអារាមមានប្រសង្ឃគង់នៅបានបំពេញបុណ្យកុសលមានការធ្វើទានការរក្សាសីលប្រព្រឹត្តប្រតិបត្តិបធរនៅក្នុងជីវិតប្រចាំថ្ងៃដើម្បីចម្រើននៅសេរីសុខទាំងបច្ចុប្បន្នទាំងទៅប្រលោកបានប្រឹងប្រែងសុំឲ្យមានប្រសង្ឃគង់នៅវត្តសំពៅមាសនេះរហូតបច្ចុប្បន្នហើយលោកចារ្យគណៈកម្មការពុទ្ធបរិស័ទពីកាលនោះក៏បានធ្វើមនកាលទៅដល់ច្រើននៅតែលោកតាអុកស៊ីដិន1ពីសម័យនោះបើទាំងលោកតាសោសិចក៏គាត់ធ្វើមនកាលទាំងលោកយាយហើយលោកតាគង្គអ៊ុលទាំងលោកតាមងយេនទៅជាង2ឆ្នាំនេះហើយលោកតាសូហ៊ុននិងសត្វតាជាគណៈកម្មការចាស់ប្រធានគណៈកម្មការទីមុនដំបូងគឺលោកតាសូហ៊ុនបន្ទាប់មកក៏ញោមតាឧបាសកមងយេនទទួលបន្ទុកប្រធានគណៈកម្មការហើយប្រធានចារ្យគឺលោកតាសៅសុចគាត់មានឧបការៈច្រើននៅក្នុងវត្តសំពៅមាសនេះដោយការប្រឹងប្រែងទំនុកបម្រុងបច្ច័យ4ប្រសង់ផងមិនត្រឹមតែក្នុងការទំនុកបម្រុងឬដឹកនាំការកសាងវត្តរួមដែលជាកម្លាំងដ៏រឹងមាំរបស់ព្រះអង្គគ្រូវិចារិកាទេក៏ជាគំរូមួយដែលញាតិញោមពុទ្ធបរិស័ទធ្លាប់ប្រស្រ័យតាក់ទងធ្លាប់សេពគប់ជាមួយលោកតាហ្នឹងក៏នឹងបានស្គាល់អធិស្ឋៃចរិតរបស់គាត់ប្រព្រឹត្តទៅបัฒនាចង់ឲ្យអ្នកដតីបានល្អអ្វីដែលគាត់បានសិក្សាបានរៀនសូត្របានស្ដាប់នៅពុទ្ធិកាហើយបានយល់ពធនោះឃើញប្រយោជន៍នៃការប្រតិបត្តិពធព្រះវិន័យឃើញប្រយោជន៍នៃការធ្វើទានការរក្សាសីលយល់នៅតម្លៃនៃពធគាត់តែងតែដឹកនាំពុទ្ធបរិស័ទសប្បុរសផ្សេងៗនឹងឲ្យ
មានការមមនៅក្នុងគុណប្រតនត្រ័យមមនៅក្នុងការរសាសិលមមនៅក្នុងការធ្វើទាននិងប្រកបទៅដោយគុណឧបការៈដែលទឹកចិត្តគាត់ប្រាថ្នាចង់ឲ្យអ្នកដទៃបានសេចក្តីល្អអ្វីដែលគាត់បានយល់ជាក់ច្បាស់ថាជាល្អទៅតាមបញ្ញាដែលយល់ឃើញហើយទៅតាមពុទ្ធិកាដែលបានស្ដាប់បានរៀនសូត្រហើយប្រាថ្នាឲ្យអ្នកដទៃចង់បានស្គាល់បានឃើញដូចគាត់នឹងជាគំរូល្អហើយក៏ជារឿងមួយដែលនឹករលឹកដល់សម័យពុទ្ធកាលក៏មានបរិជាដែលជាអ្នកប្រាថ្នាចង់ឲ្យអ្នកដទៃនឹងបានស្គាល់សេចក្តីល្អដែរដូចសម័យពុទ្ធកាលប្របាទពំពិសាដែលជាបរិជាទី1ញាតិញោមពុទ្ធបរិស័ទសប្រុសប្រុសស្រីធ្លាប់ស្ដាប់ធ្លាប់សិក្សាបទព្រះវិន័យហើយក៏នឹងបានលើបានដឹងរឿងប្របាទពំពិសាជាបរិជាគ្រប់គ្រងដែនដីក្រុងរាជគ្រឹះដែនដីមគធៈដែលជាដែនដីអាណាចក្រធំមានអំណាចគ្រប់គ្រងនៅក្នុងប្រទេសឥណ្ឌាសម័យនោះជាបរិជាដែលមានអំណាចមានឥទ្ធិពលខ្លាំងហើយពេលចាប់ផ្ដើមឧបនិស្ស័យកើតមានរបស់ព្រះបាទពំពិសាចាប់តាំងពីព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដែលបានចេញសាងប្រភ្នោះពេលព្រះអង្គលះនៅរាជសម្បត្តិហើយចេញសាងប្រភ្នោះនៅពេលត្រៀតថ្ងៃពេញបរមីខែអាសាឍហើយព្រះអង្គយាងតាមជាមួយនឹងសេះអជិន័យមកដល់មាត់ស្ទឹងឆ្លងផុតប្រទេសនគរ3ហើយបានកាត់កេសៈឫសៈក្រុងជីពោត្រត្រង់ភេទបពជាដើម្បីឈ្មោះត្រកមុខធរដែលជាទីត្រាស់ដឹងនៃសច្ចធរគឺការត្រាស់ដឹងជាប្រពុតដើម្បីប្រោះសត្វលោកតទៅពីព្រះអង្គពោះបាន7ថ្ងៃដោយបតីជ្រះថ្លាមមនៅក្នុងគុណនៃមេឃនៃកមៈបពជានិងបៃតិបាមោជៈនឹងកើតឡើងធ្វើឲ្យបតីនៃព្រះពោធិសត្វព្រះសិទ្ធត្ថដែលទើបនឹងពោះនឹងមានភាពឆ្អែតស្កប់ស្កល់គឺដូចជាយើងហូបបាយរាល់ថ្ងៃរយៈកាល7ថ្ងៃអត់បានសោយទឹកឬចង្ហាន់ឬក៏អ្វីទាំងអស់ដោយសោយនៅផលនៃកុសលគឺការជ្រះថ្លានៅក្នុងនិកមៈការចិញ្ចាក់កាមនឹងកម្លាំងនៃកុសលធម៌នឹងធ្វើឲ្យព្រឺរោមព្រឺស្បែកមានកម្លាំងទាំងកម្លាំងកាយកម្លាំងចិត្តនឹងអាចដូចជាបរិភោគអាហាររសជាតិចំណីអីមានភេសជ្ជៈអីនឹងគ្រប់គ្រាន់គ្រប់ពេលដូចយើងធម្មតាប៉ុន្តែมันមានការបោឆាន់ចង្ហាន់អីឬក៏ភេសជ្ជៈអីទេរយៈកាល7ថ្ងៃសោយសេចក្តីសុខនៅក្នុងការនឹករលឹកគុណនៃបព្វជិយានឹង
នៅនឹងមាត់ស្ទឹងនឹងបន្ទាប់ពីថ្ងៃទី7ក៏ព្រះអង្គយាងចេញអំពីមាត់ស្ទឹងមកចូលមកក្រុងរាជក្រឹត្យបិណ្ឌបាតទៅតាមនិយាមនៃអ្នកបួសកាន់បាតនឹងបិណ្ឌបាតតាមច្រកលហកតាមផ្ទះអ្នកស្រុកនឹងធម្មតាពេលដែលព្រះពុទ្ធសាសន៍នៃយើងដែលទើបបួសហើយបិណ្ឌបាតហើយអាស្រ័យព្រះអង្គមាននៅមហាពុរេសលក្ខណៈ32ប្រការដែលបុណ្យបារមីមានទានបារមីនឹងជាដើមអភិសេកឲ្យរូបកាយរបស់ព្រះអង្គនឹងបរិបូរទៅដោយមហាពុរេសលក្ខណៈនិងអនុជាញ្ញៈទាំងមង្គល108គ្រប់គ្រាន់ស្អាតលើសមនុស្សធម្មតាពេលចូលមកដល់ក្រុងដើរបិណ្ឌបាតក្រុងជីពោនឹងធ្វើឲ្យមនុស្សម្នាមានការភ្ញាក់ផ្អើលខ្លះសន្មតថាមនុស្សនេះមកពីណាជាយក្សនិមិត្តឬក៏ជាអសុរិកាយនិមិត្តឬក៏ជាពួកអមនុស្សណានិមិត្តមកបន្លំខ្លួនដើម្បីចាប់មនុស្សស៊ីអីយ៉ាងណាបន្លំខ្លួនធ្វើជាអ្នកបួសដើម្បីចាប់មនុស្សខ្លះគិតផ្សេងៗគ្នាហើយធ្វើឲ្យមនុស្សផ្អើលតាមមើលល្បីផ្អើលទៅដល់វាំងដល់បរមាននឹងផ្អើលទៅដល់ព្រះជាបាត់ពំមិសាក៏នឹកឆ្ងល់ក្នុងប្រតិខ្លាចថាលោមានចារកម្មអីណាមកបន្លំខ្លួនដើម្បីយកការនៅក្នុងនគរព្រះអង្គហើយដើម្បីធ្វើសង្គ្រាមអីយ៉ាងណាក៏ព្រះអង្គចាត់អាមាត្យចាត់អ្នកស៊ើបការទៅតាមក្លំមើលទៅតាមមើលហើយក៏បានដឹងដំណឹងដោយការស្គាល់ព្រោះព្រះព្រមពុទ្ធិស័តនៃយើងព្រះសិទ្ធត្ថកុមារធ្លាប់ក្រងរាជនៅដែននៅសច្ចនគរក្រុងកបិលផោះនោះអញ្ចឹងព្រះជាផ្សេងផ្សេងនិកោផ្សេងផ្សេងស្គាល់ព្រានាមស្គាល់ព្រះអង្គព្រោះព្រះអង្គជាព្រះជាដែរជាសច្ចតកូលអ្នកទៅស៊ើបការទៅសង្កេតពិនិត្យមើលក៏ដឹងថានេះមិនមែនជាអមនុស្សមិនមែនជាយក្សមិនមែនជាទេវតាមកនិមិត្តទេគឺជាសទ្ធត្ថកុមារដែលជាសច្ចតកូលនឹងធ្លាប់ក្រុងរាជឥឡូវលះបង់រាជសម្បត្តិមកបួសជាអ្នកបួសនឹងនាំបរមីននឹងមកទូលប្របាទពំពិសាបាទពំពិសាឮថាជាព្រះសិទ្ធត្ថកុមារដែលជារាជបុត្រនៃប្របាទសធុតនៈក្រុងសរីនៅកបលផោះនគរនឹងក៏ពេញចិត្តជ្រះថ្លាទៅតាមស្កាត់ជួបពេលដែលព្រះពុទ្ធិស័តលោកបានបិណ្ឌបាតហើយបានចង្ហាន់នឹងយាងទៅក្រៅស្រុកដើម្បីទៅសោយអាហារចាន់ចង្ហាន់នឹងរាជាព្រះបាទពំមេសាទៅជួបសន្តានីសួរសុខទុក្ខអីសពគ្រប់ទៅថាហេតុម៉េចបានព្រះអង្គចេញបួសព្រះអង្គជាសច្ចតកូលជាព្រះជាដែលបរិសុទ្ធទៅដោយវងទាំងមេត្តាទាំងបីតាសុទ្ធតែជារាជតកូលទាំងអស់មិនមានលីលំដោយជាតិ
រាជសាមញ្ញអីសត្វតែជារាជវង្សនៃតកូលច្រើនដំណមកហើយជាក្សត្រដែលឧបតោសុជាតិគឺជាតិកំណើតរបស់ព្រះអង្គបរិសុទ្ធទាំងមេត្តាទាំងបិតាហើយហេតុអីក៏ព្រះអង្គចេញបួសមកបួសកោសក់កោពុកងាត់ស្លៀកស្បង់ចពោសំពត់បាំងសកូលកណាត់និងមិនស្អាតមិនល្អហើយនៅព្រៃនៅអីទទួលចង្ហាន់ពីអ្នកស្រុករបស់មិនមានរសជាតិអីមិនសូវស្អាតមិនមានអនាម័យអីធ្វើបាបខ្លួនអីយ៉ាងហ្នឹងបានព្រះសិទ្ធត្ថកុមារលោករៀបរាប់ថានេះជាការនឿយណាយនៅក្នុងសម្បត្តិមនុស្សលះបង់សម្បត្តិមនុស្សដើម្បីទៅបានត្រាស់ជាពុទ្ធប្របាទពុំវិសាមិនអស់ចិត្តអង្វរថាអញ្ចឹងព្រះអង្គគុំនៅបួសឲ្យទៀតអីធ្លាប់ជាក្សត្រជាអ្នកមានបុណ្យបារមីជាតកូលខ្ពង់ពោះយ៉ាងព្រះអង្គគង់នៅក្នុងនគរជាមួយខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងចែកអំណាចនគរមគធៈនឹងជា2ថ្វាយដល់ព្រះអង្គមួយចំហៀងពកដាលនគរគឺចែកប្រទេសនឹងជា2ដើម្បីគ្រប់គ្រងហើយខាងបាត់ពមិសាលោកជាម្ចាស់នគរម្ចាស់ប្រទេសគ្រប់គ្រងមួយចំហៀងពកដាលទីចែកអំណាចចែករាជនឹងដល់ព្រះសិទ្ធត្ថកុមារព្រះពុទ្ធិស័តលោកបដិសេធថាអាត្មាលះបង់សម្បត្តិសច្ចៈតកូលមកបួសដើម្បីបាសត្រាស់ដឹងមិនត្រូវការដោយរាជសម្បត្តិមិនត្រូវការដោយអ្វីអ្វីស្អីរបស់មនុស្សនឹងទេព្រោះការនឿយណាយឃើញទោសនៃជាតិជារៀបជាតិមរណៈនឹងច្បាស់លាស់ឃើញទោសនៃរាជសម្បត្តិអីនឹងថាជាគ្រឿងនាំឲ្យជាប់ជំពាក់នៅក្នុងវដ្តអសង្សារมันមានទីបំផុតមានតែការចេញបួសទើបបានរួចចាក់ទុកអញ្ចឹងអាត្មាមិនទទួលទេតែសូមអរគុណដល់ប្រតិយរបស់ព្រះជាដែលចែកនៅរាជអំណាចដល់អាត្មាហើយប្របាទពុទ្ធិស័តលោកសូមអវអញ្ចឹងហើយប្រពុទ្ធិស័តលោកមិនព្រមបានព្រះបាទពុទ្ធិស័តក៏ទូលថាអញ្ចឹងបើព្រះអង្គមានប្រតិយមាំនៅក្នុងការបួសដើម្បីបានត្រាស់ដឹងជាប្រពុទ្ធពិតប្រកបមែនមិនវិលក្រោយនឹងបើពេលណាដែលព្រះអង្គបានត្រាស់ដឹងជាប្រពុទ្ធហើយសូមព្រះអង្គមកប្រោះញោមដែលជាព្រះជានឹងមុនគេគឺប្របាទពុទ្ធិស័តលោកសុំពោអញ្ចឹងសុំព្រះពុទ្ធិស័តថាពេលណាដែលបានត្រាស់ដឹងជាប្រពុទ្ធសុំយាងមកប្រោះញោមមុនគេអនុគ្រោះប្រោះមុនគេហើយក៏ការសន្យាសន្តានីអីសុំពោអីសពគ្រប់ហើយក៏បាត់ពុទ្ធិស័តយាងចូលវាំងវិញទៅព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដែលទើបនឹងចេញបួសនឹងធម្មតាញាតិញោមពុទ្ធបរិស័ទសប្រុសប្រុសស្រីសច្ចៈតកូលនៅក្នុងរាជសម្បត្តិថាជាមនុស្សពិតមែនប៉ុន្តែក្នុងឋានៈជាព្រះជាអវយវ័យដែលជាតម្រូវការរបស់ប្រើប្រាស់សម្ភារៈហាក់ដូចជារបស់ទឹកគឺមិនដូចយើងគេទាំងអស់គ្នាជារាជសាមញ្ញត្រូវការអីត្រូវប្រឹងប្រែងត្រូវរកត្រូវធ្វើតម្រំបានរបស់ញាតិញោមពុទ្ធបរិស័ទតម្រំមានផ្ទះមានអីដំណើមានប្រកាសអីនឹងត្រូវប្រឹង
ហត់ទាំងគំនិតការគិតការច្នៃប្រឌិតការប្រឹងរកត្រូវធ្វើយ៉ាងម៉េចដើម្បីបានប្រាក់ចំណូលដើម្បីរស់នៅដើម្បីកូនចៅដើម្បីក្រុមគ្រួសារត្រូវប្រឹងណាស់ម្រុំនឹងបានឆ្លងកាត់ហេតុឧបសគ្គគ្រប់បែបយ៉ាងប៉ុន្តែប្រពោធិសត្វដែលបុណ្យសម្បូរទៅដោយបុណ្យកើតនៅក្នុងសក្ជតកូលហាក់ដូចជាកើតនៅក្នុងឋានសួគ៌ត្រូវការរបស់អីបាននឹងទាំងកយ៉ាស្ងោយទាំងគ្រឿងអភរណៈអំពរពោះនឹងគឺសុទ្ធតែជារបស់បណិតរបស់ថ្លៃថ្លៃដែលសម្រាប់ពរិជាទាំងប៉ុនលោកមានផងហើយសក្យតកូលនោះក៏ជាតកូលដែលសម្បូរទ្រព្យសម្បត្តិចឹងត្រូវការអីបាននឹងទាំងកយ៉ាស្ងោយសុទ្ធតែមានរសជាតិឆ្ងាញ់ឆ្ងាញ់ដូចជារបស់ទឹកហើយធ្លាប់សោយសុខនៅក្នុងរាជវាំងទាំងកលាបន្ទុំអីសុទ្ធតែប៉និតប៉និតមានស្រីស្នំមានក្រមការអ្នកបម្រើអង្គរៈកងការពីអីសពគ្រប់ប៉ុន្តែបងលះបងមកបួសជាអ្នកបួសដែលមិនមានអវ័យព្រៀបដូចជាអ្នកសុំទានត្រូវដេកចាំថ្មត្រូវដេកនៅតាមផ្លូវត្រូវអីក្រមដើមឈើ5ថ្ងៃ5ភ្លៀងបាក់ស្ដាលសុំគេបានរបស់ស្អាតមិនស្អាតអីបរិភោគពេលខ្លះត្រូវរើសរបស់គេចោលអីបរិភោគយ៉ាងណាជីវិតអ្នកបួសមានប្រសមាសម្ពុទ្ធជាបិតាដែលចេញបួសនឹងក៏ត្រូវយ៉ាងនឹងដែរទាំងសម្លៀកបំពាក់ស្បង់ចពោគឺជារបស់ដែលមិនស្អាតមិនល្អគឺជាសម្ពុទ្ធប៉ាំងសកលត្រូវដេប៉ះផ្សំផ្គុំគ្នាសាច់ក្រាស់សាច់ស្ដើងសាច់តឹងរឹងទន់អីយ៉ាងណាពណ៌នឹងក៏មិនបានល្អដូចសម័យបច្ចុប្បន្នជាជាបងជពោសតេបណិតបណិតបអីប៉ុន្តែដោយការលះការតាំងចិត្តការទិដ្ឋានចេញបួសរបស់ព្រះអង្គទោះជាអវ័យដែលត្រូវបានស្បងជពោមិនល្អសឹងផ្ទុំលើផែនដីលើកំរាស្លឹកឈើក្រំម្លប់ឈើអីយ៉ាងណាក៏ព្រះអង្គទូមានចិត្តបានពេលដែលទទួលចង្ហាន់បណ្បាតពីអ្នកស្រុកហើយព្រះអង្គទៅឆាន់ទៅក្រំទៅដល់ក្រមម្លប់ឈើនឹងចាប់ផ្ដើមឆានចង្ហាន់ពិចារណានៅបដិគោលនៃចង្ហាន់បណ្ណបាតលើកចាប់មកដាក់នៅក្នុងប្រអប់ឆាន់ធ្លាប់តែរបស់បណិតបណិតនៅក្នុងវាំងដល់ពេលចាប់ផ្ដើមលើកទី1នៃអាហាររបស់អ្នកស្រុកអាហាររបស់មនុស្សធម្មតាក្រន្តែដាក់ចូលមាត់ព្រះអង្គត្រូវរើអួតមកវិញក៏អានោះថាទាំងរសជាតិក៏មិនឆ្ងាញ់ពេលខ្លះទៅបាយនឹងវាអាចរឹងឬក៏បាយមិនសូវល្អអាហារនឹងមិនសូវមានអនាម័យអីយ៉ាងណាប៉ុន្តែព្រះអង្គទូលមានថាមនីសុធតអ្នកកើនៅក្នុងវាំងនៅក្នុងរាជតកូលអ្នកនៅណាយជាភិបរិជារត់ចេញពីវាំងទាំងដាត្រៀតលះបង់ទាំងមហេសីពនាងពំពីជាស្រីស្រងាស្រស់ស្អាតលើសគេមានរាជបុត្រទើបប្រសូតហើយមានមេត្តាប្រមេត្តាប្របីតាញាតរស់នៅដោយសុខុមសុខមាលជាតិជាជាតិមានសេចក្តីសុខក្រៃលែងអ្នកនៅណាយរាជសម្បត្តិលះបង់មកបួសតែឥឡូវអ្នកទទួលអាហារអ្នកស្រុកមកឆាន់អ្នកឆាន់មិនកើតអញ្ច
ឹងអ្នកចេញពីវាំងមកធ្វើអីនឹងព្រះអង្គទូមានខ្លួនឯងអញ្ចឹងបើទូមានពេលដែលព្រះអង្គពោះនឹងក៏ជាការសិក្សាញញុំដើម្បីយើងអប់រំជីវិតយើងឲ្យទទួលនៅអ្វីត្រូវទទួលបានហើយអប់រំជីវិតនឹងឲ្យចេះល្មមព្រះអង្គទូមានខ្លួនឯងថាអញ្ចឹងអ្នកត្រូវតែឆាន់អាហារសៅមងឆាន់អាហារអ្នកស្រុកនឹងទោះឆ្ងាញ់មិនឆ្ងាញ់ស្អាតមិនស្អាតប៉និតមិនប៉និតអីអ្នកត្រូវតែឆាន់ត្រូវតែប្រើប្រាស់ត្រូវតែសង់លើផែនដីលើស្លឹកឈើលើផ្ទាំងថ្មក្រោមម្លប់ឈើម្លប់អីហ្នឹងហាក្តៅហាភ្លៀងអីយ៉ាងណាអ្នកត្រូវតែអាស្រ័យនៅទីហ្នឹងដល់ទូមានខ្លួនយ៉ាងហើយទើបព្រះអង្គឆាន់យ៉ាងហាន់ជាធម្មតាទោះថារបស់ហ្នឹងអំបិលប្រហុកអីបើយើងភាសាយើងថាអំបិលប្រហុកអីរបស់ក្រៀមក្រោះអីឆ្ងាញ់មិនឆ្ងាញ់អីយ៉ាងណាចេះតែរស់នៅដោយធម្មតាដោយព្រះអង្គពិចារណាសពទូមានខ្លួនទៅថាជីវិតហ្នឹងរស់នៅអាស្រ័យមានរសជាតិអាហារឲ្យជាក់គឺរសជាតិអាហារហ្នឹងដែលត្រូវញ៉ាំជីវិតន្ត្រីឲ្យប្រិតទៅឲ្យអាហារហ្នឹងมันតតែទេតតែប៉និតយ៉ាងនេះសាច់គោសាច់អីឬក៏អីរបស់ល្អអីយ៉ាងណាទៅព្រោះបានគឺដូចគ្នាបងអាហារអ្វីដែលជាប្រយោជន៍ដល់រាងកាយរស់នៅបរិភោគទៅមានជីវិតរស់នៅបានដូចគ្នាហ្នឹងការអប់រំជីវិតទៅនៅក្នុងការប្រើប្រាស់នៅរបស់របរបច្ច័យទាំងឡាយ4ហ្នឹងបានព្រះអង្គទូមានខ្លួនបានហើយព្រះអង្គញ៉ាំងជីវិតជាអ្នកបួសបំពេញទុក្ករកិរិយា6ភាសាទៅបានត្រាស់ភាសាទី6បានត្រាស់ដឹងហើយព្រះអង្គទៅគង់នៅអេសិបតនៈពិរិណសីចេញភាសាចេញមករាជគ្រឹះមកដើម្បីប្រោះបាត់ពំពិសាហ្នឹងមុនគេឋានៈវិរិជាបរិជាបរិជាប្របាត់ពំពិសាពេលដែលព្រះអង្គជាងមកដល់នគររាជគ្រឹះចេញទៅទទួលព្រះអង្គទាំងបរិវាររាជអាមាត្យបរិពានិងរាប់ម៉ឺនអ្នកទាំងអាមាត្យទាំងមន្ត្រីយោធាទាហានអីសពគ្រប់ជាងទៅទទួលព្រះអង្គនៅក្រៅក្រុងរាជគ្រឹះទទួលព្រះអង្គនៅឯព្រៃដើមថ្នោតតាលវ័នហ្នឹងទទួលព្រះអង្គហើយរយៈតៈសួរសុខទុក្ខព្រះអង្គសន្តានាហើយសពគ្រប់បែបយ៉ាងស្ដាប់បធរបានបរិជាបានគាល់ជួបព្រះសម្មាសម្ពុទ្ធជាលើកដំបូងហ្នឹងស្ដាប់បធរហើយបានសម្រេចជាសោតាបត្តមគ្គលនឹងជាបរិជាទី1ដែលបានជាសោតាបត្តមគ្គលមុនគេនៅក្រុងរាជគ្រឹះហ្នឹងនឹងរៀបរាប់ប្របាទខ្លះខ្លះតេតងសម្មាសម្ពុទ្ធផងទាំងប្របាទពុទ្ធមិសាហើយប្របាទពុទ្ធមិសាពេលដែលលោកបានស្គាល់ព្រះសម្មាសម្ពុទ្ធបានស្ដាប់ពធហើយបានជាបរិជីបានជាសោតាបត្តមគ្គលបងមានបតីប្រពត្តទៅផ្នែកប្រាថ្នាប្រយោជន៍ដល់អ្នកដតីអ្វីដែលព្រះអង្គបានគឺលោកកតរៈសម្បត្តិឋានៈសោតានឹងហើយព្រះអង្គបានជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាមានប្រពុតវធប្រសង់ជាទីពឹងទីរលឹកហើយព្រះអង្គប្រាថ្នាចង់បានចង់ឲ្យអ្នកដតីនឹងបានដូចព្រះអង្គដែរគឺមិនមែនបានដើម្បីបានជាបរិជាបានរីកសម្បត្តិជាបរិជាអីទេគឺឲ្យបានទទួលធម៌ដោយព្រះអង្គគឺប្រាថ្នាដោយមេត្តាចំពោះអ្នកស្គាល់គ្នាទាំងបញ្ញាទាំងបរិជាដែលជាសម្ព័ន្ធមិត្តផ្សេងផ្សេងនឹងព្រះអង្គផ្ញើចត់ម៉ាយទៅដើម្បីឲ្យបានស្ដាប់ពធផ្ញើចត់ម៉ាយជាភាសាធរនឹង
ដើម្បីប្រជាប្រទេសផ្សេងៗហ្នឹងបានទទួលធម៌បានស្គាល់គុណព្រះតនត្រ័យដោយព្រះអង្គដែរហើយសូមបីមហេសីរបស់ព្រះអង្គព្រះនាងខេមាជាមហេសីដែលមិនជ្រះថ្លានឹងពធទេព្រោះនាងខេមារូបស្អាតហើយនាងមានការខ្លាចរអាជាមួយព្រះសម្មាសម្ពុទ្ធព្រោះព្រះនាងយល់ថាប្រពុតលោកតែងតែតេះឌីអ្នករូបស្អាតរូបអីថាព្រោះប្រពុតទៅព្រះអង្គតែងតែសម្ដែងអំពីរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងថារូបហ្នឹងជាបតិកោលមិនស្អាតត្រូវពុកផុយអីអានៃក្មេងស្អាតពិតប្រកបហើយប៉ុន្តែប្រែប្រួលទៅជីវិតចាស់បន្តិចទៅវាប្រែប្រួលទៅឈឺទៅជាអីយ៉ាងណាទៅខ្លះកើតរោគនេះរោគនោះទៅហើយទីបំផុតជីវិតនឹងអស់ទៅទៅជាខ្មោចក៏ទៅជារបស់ដែលមិនស្អាតសូម្បីការជីវិតរស់នៅមិនតាន់អស់មែនក៏ទៅជារបស់មិនស្អាតពេលខ្លះត្រូវឈឺត្រូវអីត្រូវទៅជាកើតដំបៅកើតអីទៅវាមិនស្អាតហើយសភាពពិតដែលមិនស្អាតនោះគឺខាងក្នុងនឹងវាមិនស្អាតពិតប្រកបមែនដោយសច្ចភាពរាងកាយយើងទាំងញាតិញោមទាំងថ្មភាពហ្នឹងគឺมันស្អាតចឹងតែម្ដងពេលញាតិញោមធ្លាប់ឃើញរូបភាពពេទ្យគេវះគេអីទៅពេលចេញឈាមអីគឺខាងក្នុងសុទ្ធតែជារបស់มันស្អាតទុះឈាមលោហិតនិងអាហារចាស់អាថ្មីចូលនៅក្នុងពោះក្នុងពោះវៀនក្នុងក្រពះហ្នឹងសុទ្ធតែរឿងมันស្អាតទាំងអស់ស្អាតមើលតែខាងក្រៅបងហ្នឹងជាសភាវៈពិតនៃរូបរាងកាយយើងហើយព្រះនាងខេមាហ្នឹងឮព្រះអង្គសម្ដែងអញ្ចឹងនាងខ្លាចថាព្រះអង្គតែងតែរិះគន់រឿងអ្នករូបស្អាតអញ្ចឹងអត់ហ៊ានទៅទេដល់ប្របាទពឹមមីសាលោកចង់ឲ្យមហេសីហ្នឹងទៅស្គាល់ទៅគាល់ព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌ដែរបានស្ដាប់ធម៌បានស្គាល់ធម៌ដែររកវិធីសាស្ត្រផ្សេងដើម្បីឲ្យមហេសីហ្នឹងទៅបានស្ដាប់ធម៌ទីបំផុតឧបាយនៃការដឹកនាំរបស់បាទពុទ្ធមិសាបានសម្រេចដោយកំណងក៏មហេសីបានទៅស្ដាប់ធម៌ហើយមិនត្រឹមតែស្ដាប់ធម៌ជ្រះថ្លាធម្មតាដោយបរិជ្ជានៅជាបរិជ្ជាអញ្ចឹងទេមហេសីនឹងបានទៅដល់វត្តវេលវ័នស្ដាប់ធម៌ហើយជ្រះថ្លាចង់បួសតែម្ដងបងចង់បួសស្ដាប់ធម៌ហើយជ្រះថ្លាចង់បួសមកសុំបរិជ្ជាតើខ្ញុំម្ចាស់បានស្គាល់ធម៌ហើយស្គាល់ព្រះសម្មាសម្ពុទ្ធស្គាល់គុណប្រតិណត្រ័យហើយគឺខ្ញុំម្ចាស់នៅណៃក្នុងជីវិតជាមហេសីនៅណៃជីវិតជាក្រហស្ថអញ្ចឹងសូមព្រះវិជាអនុញ្ញាតសូមទៅបួសបបាទពុំមិសាទោះថាមហេសីជាទីស្រឡាញ់យ៉ាងណាប៉ុន្តែឮមហេសីថាសូមលាទៅបួសពេញចិត្តបើមិនមែនថាអាទៅបួសចាស់អង្គយើងបរិជារកមហេសីរកស្រីស្នំអីទៀតថ្មីទៀតឬបដូអីយើងភាសាធម្មតានិយាយវាបែបលេងថាបដូថ្មីអីគឺបរិជាមិនមែនមានបតីអញ្ចឹងនេះគឺជ្រះថ្លាពេញចិត្តឃើញមហេសីនឹងចង់បួសសុបាយបតីមែនតែនបើសុបាយបតីខ្លាំងព្រោះប្រទៅចង់ឲ្យមហេសីនឹងបានស្គាល់ធម៌ដែរព្រោះឃើញរឿងពិតនៃជីវិតថាទោះបីនៅជាបរិជាជាមហេសីជាក្សត្រអីយ៉ាងណាក៏រឿងជាតុកអត់មានអីសុខគឺជាតុកទីបំផុតក៏ត្រូវ
ត្រូវលះចោលទៅដោយបងបងម៉ៅគាត់និយាយមែនថាជីវិតហ្នឹងវាជាទុក្ខពិតប្រាកដមែនឈឺអញ្ចឹងមែនណាក៏ឈឺជាអត់ផុតបើហ្នឹងជារឿងពិតតែរឿងឈឺហ្នឹងអត់មានណាមួយជាផុតបើព្រះសម្មាសម្ពុទ្ធក៏ឈឺនឹងរឿងជីវិតពិតហ្នឹងគឺអញ្ចឹងសត្វលោកទាំងអស់មនុស្សទេវតាក៏ត្រូវស្យត់បើมันមានโรคអីដូចមនុស្សយើងឈឺទឹកនោមផ្អែមឈឺមហារីកឈឺអីអីប៉ុន្តែទេវតាត្រូវស្យត់ដែរមានសេចក្តីស្លាប់នឹងត្រូវអស់អាយុដែរត្រូវស្យត់ដែរបងទោះថាมันឈឺក៏ត្រូវស្យត់មានសេចក្តីស្លាប់នឹងជាទីបំផុតដែរទេវតាក៏ត្រូវស្លាប់ព្រំក៏ត្រូវស្លាប់ទាំងប្អិនស្ដេចទេវតាក៏ស្លាប់យើងភាសាយើងនិយាយថាស្លាប់នឹងអត់មានណាមួយជាផុតស្លាប់មនុស្សក៏ស្លាប់ទេវតាក៏ស្លាប់ប្អិនក៏ស្លាប់ស្លាប់អស់គ្នាទីបំផុតគឺត្រឹមស្លាប់នឹងអត់មានអីហួសពីនឹងទៀតហើយមុននឹងស្លាប់នឹងមនុស្សយើងគឺមានទទួលនៅទុក្ខវេទនាគឺការឈឺចាប់ការជួបហេតុការផ្សេងផ្សេងវាជាទុក្ខជាកង្វល់ជាបញ្ហាគ្រប់រូបគ្រប់គ្នាដែលយើងត្រូវសិក្សាត្រូវសង្កេតពិនិត្យឲ្យឃើញថាជីវិតនឹងការកើតមកក្នុងលោកនឹងវាជាទុក្ខអត់មានអីសោះពោពេញទៅដោយទុកសពបែបសពយ៉ាងគឺត្រូវជួបបញ្ហាត្រូវធ្វើកិច្ចការងារត្រូវធ្វើអីអីហ្នឹងសពបែបសពយ៉ាងដើម្បីបានរស់ហើយរស់ហ្នឹងក៏អត់បានស្រួលទៀតប្រឹងរកប្រឹងធ្វើឲ្យបានមានតំណមមានទ្រព្យមានសម្បត្តិឲ្យមានអីកិត្តិយសគេឈ្មោះមានមុខមាត់ឲ្យវារឿងបញ្ហារឿងឈឺបងជាបំផុតមិនឲ្យឈឺអត់បានព្រះជាក៏ពៀតនាយករដ្ឋមន្ត្រីទីនេតប្តីក៏អពៀតប្រសង់ក៏អពៀតបសណៃប្រសង់គ្រីក៏លោកអពៀតណាក់កមហាសង្គ្រីទេពងលោកទៅយាងចាញ់ពីពេទ្យត្រូវហើមប្របាទនឹងមានរោគប្របាទនឹងឡើងខ្មៅទៅជាបាលនៅជាបាលពេទ្យខ្មែរមិនជាយាងទៅជាបាលនៅពេទ្យវៀតណាមនៅប្រេងកូទៅទាំងយាងមកប្រមាណ4 5ថ្ងៃនឹងបានធូរស្រាលបើត្រូវអពាតត្រូវមានរោគគឺសាធនៈដល់សម្ដេចសង្ឃរាជអគ្គមហាសង្ឃរាជព្រះជាក៏អពាតបើអត់មានណាជាផុតនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីអីប្រធាននៅប្រទេសប្រទេសធំធំយ៉ាងណាក៏អពាតក៏ជាផុតអំពីជំងឺហ្នឹងក៏គឺត្រូវមានឈឺហ្នឹងអានេះជាបញ្ហាជាការភ័យព្រួយរបស់មនុស្សយើងគ្រប់គ្នាហ្នឹងបានទ្រព្យសម្បត្តិបានមាសប្រាក់បានប្រាក់បានយុសបានស័កហើយវានៅបញ្ហាត្រង់ថាមិនជៀសមិនផុតពីឈឺថាស្លាប់នឹងវាជារឿងស្លាប់អាគ្រប់គ្នាហើយប៉ុន្តែមុននឹងស្លាប់សូមកុំឲ្យថាឈឺនឹងញាតិញោមជាទូទៅច្រើនបន់ស្រន់អញ្ចឹងថាកុំឲ្យឈឺធ្វើម៉េចកុំឲ្យឈឺប៉ុន្តែសូមអត់បានបងថាយកលុយទៅដោឬក៏យកអីបន់ស្រន់យ៉ាងម៉េចក៏សុំមិនបានរឿងឈឺគ្រប់គ្នានឹងมันមានណាមួយជិះផុតបន្តិចច្រើននៅត្រូវឈឺអាហ្នឹងវាជាអីថាទោសនៃខណ្ឌ5មានរូបមានរោគមានរូបមានទុក្ខកើតចាស់ឈឺស្លាប់បងតែហ៊ានកើតត្រូវហ៊ានចាស់ត្រូវហ៊ានឈឺមើលពុជាតិជារាជាតិនេះគឺការកើតជារាគឺចាស់ក្រមគ្រាការប្រែប្រួលនៃវ័យពីតូចទៅធំទៅរឹងមាំពេញវ័យត
ដល់ពីពេញវ័យទៅត្រូវទៅចូលដល់វ័យជរាវ័យទី3ហ្នឹងគឺត្រូវទ្រទ្រោមទៅវិញហ្នឹងហើយដល់ជរាហើយគឺនៅក្នុងជរាបន្ទាប់ពីជរាគឺអាពាធគឺជំងឺដល់កាត់រោគផ្សេងផ្សេងហ្នឹងត្រូវមានបើហើយទី4គឺស្លាប់ទីបំផុតហ្នឹងជារឿងទីបំផុតខាងដើមកើតខាងចុងស្លាប់ហើយនៅកដាហ្នឹងវាមានឈឺមានចាស់មានបញ្ហាសពបែបយ៉ាងថាសុំកុំឲ្យឈឺសុំអត់បានបើអ្នកមានយ៉ាងណាទ្រព្យសម្បត្តិមហាសាលមានទ្រព្យដោយសេដ្ឋីអាមេរិក Bill Gates អីរាប់មានលុយរាប់ពាន់លានដុល្លារអីយ៉ាងណាក៏នៅឈឺបើជៀសផុតអត់ផុតពីឈឺរឿងឲ្យផុតមិនផុតប្រាថ្នាយ៉ាងម៉េចក៏អត់បាននៅឈឺនឹងជៀសផុតបងហើយព្រះជាក៏អពាតអញ្ចឹងប្របាទពំពិសានឹងពេលដែលមហេសីចេញពោះជ្រះថ្លារៀបចំពិធីដង្ហែមហេសីទៅថ្វាយព្រះអង្គនៅវត្តវេលវ័ននឹងដើម្បីសុំព្រះអង្គបំពោះមហេសីនេះព្រះអង្គរៀបចំពិធីដង្ហែទៅដល់វត្តវេលវ័នហើយព្រះអង្គក៏បំពោះបួសហើយមហេសីព្រះនាងខេមាបានទៅជាអក្សរវិការជាសាវិការមានបញ្ញាលើសភិក្ខុនៃដតីអ្នកបួសខាងស្ត្រីហ្នឹងនាងខេមាហ្នឹងមានបញ្ញាឆ្លាតវាងវៃលើសគេមានអេតតកៈខាងបញ្ញាបានទៅជាសាវិការឆ្នើមនៅក្នុងពុទ្ធសាសនានឹងបរិជាប្របាទពុទ្ធមិសាហ្នឹងលោកមានបតីបង្អោនទៅដឹកនាំមនុស្សដតីហ្នឹងឲ្យជ្រះថ្លាក្នុងពុទ្ធសាសនាបរិជាប្រទេសផ្សេងផ្សេងហ្នឹងក៏បានទទួលធម៌ដោយព្រះអង្គដែរនឹងលើករឿងតាក់តងបរិជាប្របាទពុទ្ធមិសាហ្នឹងក៏នឹកលឹកដល់ការជួបប្រស្រ័យជាមួយលោកតាសៅសុចនឹងគាត់តែងតែមានការដឹកនាំញាតិញោមពុទ្ធបរិស័ទសប្រុសប្រុសស្រីនឹងឲ្យបានចម្រើនដោយគុណធម៌បានអាសាសិល5ហើយក៏ឲ្យឈានដល់សិល8ជាបកតិមួយថ្ងៃមួយខែ4ដងឈានទៅដល់មួយខែ8ដងលើកនៅបរិជាករៈអមថ្ងៃបកតិឧបោសថដល់ទៅបាតិហារយៈទៀតក៏ដឹកនាំញាតិញោមពុទ្ធបរិស័ទនឹងឲ្យបានធន់នៅក្នុងធម៌ទាំងកាលបានស្ដាប់ពធសិក្សានៅព្រះបរិយត្តិធម៌បរមត្តធម៌ព្រះអភិធម្មជាមួយលោកគ្រូកម្មដិតបុត្រសង្ឃអីហ្នឹងអាស្រ័យទឹកចិត្តរបស់គាត់ដែលប្រឹងព្យាយាមឲ្យបុគ្គលដតីបានស្គាល់ធម៌ដោយគាត់ដែរបានមុំនៅក្នុងកិច្ចប្រតិបត្តិប្រតិទៅនៅក្នុងជីវិតប្រចាំថ្ងៃនឹងជាសប្បុរសមួយដែលយើងគេទាំងអស់គ្នានឹកលឹកឃើញហើយនឹងក៏ជាគំរូសម្រាប់យើងអ្នកគ្នាថាយើងអ្នកគ្នាញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីក៏នឹងបានទៅជាគំរូដល់បុគ្គលដទៃក៏បានទៅជាគំរូដល់បុគ្គលដទៃក្នុងការប្រព្រឹត្តប្រតិបត្តិអ្វីដែលយើងបានល្អហើយក៏បង្ហាញសេចក្តីល្អនឹងបង្ហាញប្រយោជន៍នឹងដល់អ្នកដទៃបានស្គាល់នៅប្រយោជន៍ដូចយើងដែរដើម្បីប្រាថ្នាប្រព្រឹត្តទៅប្រាថ្នាឲ្យអ្នកដតីបានល្អដូចគ្នានឹងជាទឹកចិត្តមេត្តាអនុគ្រោះអ្នកដតីប្រាថ្នាប្រយោជន៍ឲ្យអ្នកដតីហើយនឹងការប្រាថ្នាប្រយោជន៍ឲ្យអ្នកដតីបាននៅប្រយោជន៍ដូចយើងដែរនឹងជា
ឧបនិស្ស័យជាកុសលធម៌ជាបុណ្យដ៏ក្រៃលែងព្រោះយើងបានសុខហើយចង់បានឲ្យអ្នកដទៃបានសុខដែរនិងបានសុខបានទទួលសេចក្តីល្អដែរនិងប្រតិជាគំរូបានជាទីពឹងរបស់អ្នកដទៃបានទៅជាទីពឹងរបស់អ្នកដទៃនឹងលើករឿងរ៉ាវខ្លះខ្លះតកតងរឧបការគុណរបស់តាសិលសុចហើយទាំងឧបការគុណបងគ្រូចារិកាដែលលោកធ្លាប់មានឧបការគុណចំពោះយើងគេទាំងអស់គ្នាក៏ជាការនឹកលឹកគុណបើហើយនឹងគុណមេត្តាបិតានៅក្នុងឱកាសបុណ្យដាក់បិណ្ឌជុំបិណ្ឌក៏ជាការដែលយើងគេទាំងអស់គ្នានឹកលឹកនៅឧបការគុណមេត្តាបិតាការប្រកាសគុណការនឹកគុណនឹងគឺជាសេចក្តីល្អសម្រាប់ជីវិតយើងព្រោះការដឹងគុណការនឹកលឹកគុណនឹងជាឬគល់នៃកុសលធម៌ព្រះអង្គសរសើរព្រះអង្គតែងដាស់តួនទូមានឲ្យនឹកលឹកឃើញសេចក្តីល្អរបស់អ្នកដទៃទាំងគុណមេត្តាបិតាគុណគ្រូឧបជាយាចាគុណអ្នកដទៃដែលធ្លាប់មានសេចក្តីល្អមកលើយើងនឹងឲ្យមានការនឹកលឹកឃើញសេចក្តីល្អរបស់អ្នកដទៃអានឹងជាឫគល់នៃកុសលធម៌ព្រោះការឃើញនៅសេចក្តីល្អរបស់អ្នកដទៃឃើញនៅគុណมันត្រឹមតែថាមេត្តាបិតាជាអ្នកបង្កើតយើងបិតាឬឧបជាជាអ្នកបង្ហាត់បង្រៀនអីជាអ្នកមានឧបការៈជាអ្នកមានគុណយើងសូម្បីថាអ្នកដទៃណាក៏ដោយតែគេមានសេចក្តីល្អនឹងយើងឃើញសេចក្តីល្អឃើញគុណអ្នកដទៃហ្នឹងក៏ប្រទៅជាហេតុនាំឲ្យខ្លួនយើងមានគុណដែរគុណគឺសេចក្តីល្អព្រោះនឹករលឹកឃើញព្រោះមើលឃើញសេចក្តីល្អរបស់អ្នកដទៃនឹងដែលជាការបណ្ដុះនៅគុណបណ្ដុះបនិស័យបណ្ដុះសេចក្តីល្អនៅក្នុងសន្តាននៃចិត្តយើងគ្រប់គ្នាឲ្យឃើញនៅសេចក្តីល្អរបស់អ្នកដទៃនឹងព្រះសម្មាសម្ពុទ្ធបងបង្រៀនយើងគេទាំងអស់ឲ្យស្គាល់សេចក្តីល្អរបស់អ្នកដទៃបើមិនឲ្យសម្លឹងឃើញតែទោសថាអ្នកនេះខុសយ៉ាងនេះអ្នកនេះខុសយ៉ាងនោះអ្នកនោះមិនល្អយ៉ាងនេះយ៉ាងនោះมันឲ្យសម្លឹងឃើញទោសអ្នកដតីឃើញរឿងមិនល្អរបស់អ្នកដតីទេគឺឲ្យសិក្សាឲ្យសង្កេតពិនិត្យឲ្យពិចារណាឲ្យយកសេចក្តីល្អរបស់អ្នកដតីហ្នឹងមកជាគំរូជាឧទាហរណ៍ជារឿងសិក្សាដើម្បីឲ្យខ្លួនយើងហ្នឹងបានទៅមានសេចក្តីល្អដែរព្រោះនឹងជាការអប់រំចិត្តយើងមិនឲ្យប្រព្រឹត្តទៅនៅក្នុងរឿងសម្លឹងទោសអ្នកដតីព្រោះកាលណាសម្លឹងទោសអ្នកដតីវាជាហេតុនាំឲ្យយើងកើតទុក្ខកើតទុក្ខពេលដែលយើងឃើញទោសអ្នកដតីទៅជារឿងមិនសប្បាយចិត្តរឿងក្តៅក្រហាយរឿងអីយ៉ាងនេះយ៉ាងនោះវាជាទុក្ខជាទោសនាំឲ្យសៅមងផ្លូវចិត្តហើយកាលណាដែលយើងសម្លឹងឃើញសេចក្តីល្អអ្នកដតីឃើញគុណអ្នកដតីឃើញគំរូល្អរបស់អ្នកដតីទៅវាជាហេតុនាំឲ្យយើងមានភាពរីករាយសប្បាយនៅក្នុងចិត្តព្រោះมันក្តៅក្រហាយមានតែភាពត្រជាក់សេចក្តីល្អហ្នឹងវាធ្វើឲ្យត្រជាក់តាមផ្លូវចិត្តហើយចិត្តនឹងត្រជាក់ហើយកាយហ្នឹងក៏ត្រជាក់ស្ងប់វាមិនក្តៅក្រហាយហើយពេលដែលចិត្តយើងវាក្តៅចិត្តมันសប្បាយចិត្តมันស្រួលអារាងកាយហ្នឹងក៏มันស្រួលដែរវាអន្ទះសាវាក្តៅក្រហល់ខាយវាសល់សັບអសល់អង្គុយមិនសុខដេកមិនសុខសង្ងំមិនសុខអង្គុយនៅតាក៏មិនសុខដល់ប្រពោះអាចិត្តហ្នឹងវាអត់សុខចិត្តហ្នឹងវាក្តៅក្រហាយវាជ្រុលច្បល់ធ្វើរាងកាយហ្នឹងក៏មិនសុខដែរហើយដល់ពេលដែលចិត្តស្ងប់ចិត្តហ្នឹងមានសេចក្តីសុខហើយ
រាងកាយហ្នឹងក៏វាសុខប្រមទៅជាមួយបើมันកង្វល់มันក្តៅក្រហាយចិត្តហ្នឹងវាចិត្តត្រជាក់ហើយអាកាយហ្នឹងក៏វាត្រជាក់ទៅតាមបើនឹងការសម្លឹងឃើញនៅសេចក្តីល្អរបស់អ្នកដតីហ្នឹងវាជាហេតុនាំឲ្យយើងបានសេចក្តីសុខសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តហើយបានជាគំរូល្អសម្រាប់យើងហើយជាគំរូសម្រាប់ខ្លួនយើងហើយបានទៅជាគំរូដល់អ្នកដតីបន្តទៀតប្រទៅមានសេចក្តីល្អបណ្ដោះនៅសេចក្តីល្អហ្នឹងតគ្នាបសុំអនុមោទនីការចូលរួមសម្ដែងពធនៅក្នុងឱកាសវិញ្ញាណទី1មកប៉ុណ្ណេះដោយការលើកនៅប្រកណ្ណកថរៀបរាប់ប្រកាសគុណនៃលោកតាសៅសុចអីខ្លះហើយលើកគុណនៃបាទពមិសាមកជាអារម្មណ៍ខ្លះៗបានជាការសិក្សានៅក្នុងកិច្ចប្រតិបត្តិជីវិតប្រចាំថ្ងៃដើម្បីបាននៅសេចក្តីសុខក្នុងការអប់រំចិត្តគំនិតព្រឹត្តទៅដើម្បីបានរួចចាក់ទុកនៅក្នុងអនាគតជាតិជាការសន្សំនៅបដិស័យនៃសេចក្តីល្អហើយជាប់ក្នុងសន្តានបានគ្រប់រូបគ្រប់គ្នាបកុសលធម៌កើតឡើងទាំងបាមានទាំងការរលឹកគុណប្រតនត្រ័យការបូជាដល់គ្រឿងសក្ការៈការស្ដាប់ពធការថ្វាយទេសជ្ជៈទានជាដើមពេលរសៀលនេះបានជាឧបការៈជាបុណ្យកុសលដល់លោកអ្នកមានគុណមានព្រះអង្គគ្រូបិចារិកាមីវ៉ែនព្រះអង្គគ្រូបិចារិកាស្វ័យអឹមព្រះអង្គគ្រូបិចារិកាគ្រប់ចំនួនព្រមទាំងលោកចារគណៈកម្មការមានលោកតាសៅសុចលោកយាយសោផាន់លោកតាគុងអុលទាំងភរិយាព្រមទាំងលោកតាមោងយេនលោកតាសូហ៊ុនលោកតាយុសពៅលោកយាយអ៊ំសរុនអីជាដើមដែលធ្វើដំណាក់កាលទៅនោះទាំងបព្វការីជនជាដូនតាញាតិកាផ្សេងផ្សេងរបស់ញាតិញោមទាំងអស់ក៏សូមបានអនុមោទនាបុណ្យអនុមោទនាឲ្យបានសុខនៅក្នុងសុគតិភពទាំងកុសលធម៌ដែលកើតនៅក្នុងថ្ងៃនឹងក្តីទាំងគុណនៃប្រតនត្រ័យក្តីជួយត្រង់ត្រង់បីបេះរសាការពារញាតិញោមពុទ្ធបរិស័ទអាចដំលោកជាលោកស្រីទាំងអស់បានសុខបានចម្រើនជោគជ័យសិរីមង្គលទីផុតបានរួចចាក់ទុកគ្រប់អង្គគ្រប់គ្នាអាយ៉ាងធម្មទេសនានិតិតាបធរទេសនាសន្និមត់ថាចាប់តែប៉ុណ្ណេះឯងអេវង សាធុសាធុសាធុតោអេណាដែលខ្ញុំប្រកាសរតនាធ្វើឲ្យផ្លាំងហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅតនោដល់ខ្ញុំព្រះករណាថ្ងៃនេះជាថ្ងៃ15កើតខែភទ្របទតែត្រូវជាដើមថ្ងៃនៃការថ្វាយទានថ្ងៃ100ម្ចាស់ទៀនធានបុណ្យដែលមានបងប្រុសបងស្រីដែលជាក្រុមគ្រួសារកូនចៅញោមវាសកសលសុចរួមនឹងក្រុមញាតិធោជាច្រើនដែលមានឈ្មោះក្នុងប្រក្រមជាម្ចាស់បុណ្យថ្ងៃនេះបានរដ្ឋនេនមន្តប្រសងទាំង7អង្គចម្រើនព្រះប្រតិជ័យមង្គលបានថ្វាយទៀនសពគ្រប់ប្រការក៏មានសេចក្តីជាថ្លារតនេព្រះអង្គគ្រូព្រះមង្គលសទ្ធាជាបេចារិកាវត្តសំពើមាសត្រង់ប្រទៀនបធោព្រះអង្គមានបតីអនុគ្រោះរៀបរាប់អំពីឧបការគុណនៃបុគ្គលដែលបានធ្វើមុនសម្រាប់ជីវិតយើងមានមាតាបិតា
្រូបជាយាចាដល់លើកយកអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូជាទីពឹងនៃសត្វលោកក្នុងភពទាំង3ផងលើកយកនៅប្របត្តិពំពិសាជាគំរូល្អជាបរិជាប្រកបដោយធម៌ហៅធម្មការីជាស្ដេចតាំងនៅក្នុងសតៈបណៈបកុលដែលជាបកុលគួរគោរពដល់ក្រៃលែងពីព្រោះលោកអស់ទៅនៃអកុសលធម៌ប្រព្រឹត្តទៅក្នុងការមើលងាយមើលថោកប្រព្រឹត្តទៅក្នុងបញ្ញវរិយក៏អស់ហើយព្រះអង្គមានតែប្រណិពានជាទីពឹងទោះជាមិនតាន់ត្រាស់ដឹងអរិយសច្ចធម៌ណាក់ទីបំផុតក៏ដោយយ៉ាងណាយើងទាំងអស់គ្នាជាពុទ្ធបរិស័ទដែលមានការអាស្រ័យនៅក្នុងវត្តសំពើមាសទាំងមូលក៏អាស្រ័យឧបការគុណនៃព្រះអង្គគ្រូចារិកាគ្រប់ចំនួនមិនព្រះអង្គគ្រូមេឃវែនជាដើមនិងលោកអាចារ្យគណៈកម្មការដែលជាអ្នករៀបចំវត្តខាងដើមទីឲ្យយើងទាំងអស់គ្នារស់នៅបានល្អមានទីស្នាក់អាស្រ័យនៅសម្រាប់បំពេញបុណ្យកុសលជាលៀបដ៏ធំជាពិសេសទៅឲ្យតែបុគ្គលដែលបានធ្វើសេចក្តីល្អសូម្បីត្រឹមតែចង្អុលផ្លូវឬបថាត្រឹមតែឲ្យនៅទឹកមួយក្អឹកឬក៏ស្លាមួយម៉ាត់ក៏ដោយក្នុងអត្តកថាលោកពន្យល់ថាសូម្បីប៉ុណ្ណឹងក៏យើងមិនគួរបំភ្លេចទៅឧបការៈរបស់អ្នកដទៃឡើយពេលព្រោះសេចក្តីល្អពិតជាល្អយើងទាំងអស់គ្នាដែលបានទទួលឧបការៈហើយត្រូវតែឆ្លើយតបបើមិនបានឆ្លើយតបដោយជូនតីធរក៏តឆ្លើយតបតាមផ្លូវចិត្តកុំសម្ដែងឡើងនៅការបន្ទោសការប្រមាថមើលងាយដែលជាហេតុនាំមកនៅកម្មពីវិរិយជាហេតុនាំមកទុកដល់ច្រើនតាមផ្លូវចិត្តនេះជាឧបាយដែលព្រះអង្គគ្រូណែនាំយើងក្នុងថ្ងៃ15កើតនាថ្ងៃខែផុតបុត្រនេះយើងសូមពុទ្ធបរិស័ទទាំងអស់គ្នាចាស់ថ្លាត្រេកអររីករាយចងចាំអវត្តដ៏ល្អទុកជាមេរៀនសម្រាប់អប្រុមចិត្តយើងអប្រុមជីវិតយើងឲ្យបានល្អទីណាសូមអនុមោទនាចឹងថ្ងៃនេះបរិស័ទទាំងអស់គ្នាចាស់ថ្លាបូជាពធមានទឹកប្រាក់ចំនួន27,800ទៀតណាខ្ញុំប្រកណ្ណាតំកល់ទុកដាក់ក្នុងដៃខ្ញុំប្រកណ្ណាជាកវិយការកៈរបស់លោកម្ចាស់សូមលោកម្ចាស់មេត្តាអនុគ្រោះប្រើប្រាស់បច្ច័យបុណ្យនិងយ៉ាងប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីស្រីសុខរបស់ម្ចាស់ទៀមធានបុណ្យពុទ្ធបរិស័ទទាំងអស់គ្នាផងម្យ៉ាងទៀតមហាកុសលដែលកើតឡើងអំពីការស្ដាប់ធម៌ការបូជាពធបំពេញបុណ្យកុសលសពគ្រប់បែបយ៉ាងទាំងអស់ថ្វាយប្រគេនចំពោះអតីតបច្ចារិកាគ្រប់ចំនួនទាំងអស់មានព្រះអង្គគ្រូមេឃវែនជាដើមទាំងបកករណាគ្រប់អង្គដែលបានអនិច្ចធម្មក្នុងវត្តសំពើមាសនេះក្តីលោកអាចារ្យគណៈកម្មការគ្រប់ចំនួនទាំងអស់ដែលមានឧបការៈគុណមានប្រតិចារសោសុចជាដើមសូមញ៉ាំងចិត្តជាថ្លាត្រេកអរអនុមោទនានៅបុណ្យដែលយើងខ្ញុំទាំងអស់គ្នាជាក្រុមគ្រួសារកូនចៅជាធម្មញាតធម្មមិត្តបានបំពេញដល់ល្អសូមលោកបានទទួលនឹងចំណែកប៉ុនកដែលបានចាក់ផ្លាត្រេកអអនុមោទនានឹងចំណែកប៉ុនឲ្យប្រទានពរសាធុការសិរីមង្គលបវរគ្រប់ប្រការដល់ព្រះកណាគ្រប់អង្គមានព្រះអង្គគ្រូចារិកាជាដើមផងដល់បាសកបាសិកាពុទ្ធបរិស័ទក្រុមគូសាកូនចៅទាំងអស់ឲ្យបានសិរីសុខគ្រប់គ្រប់ពេលទីណាសូមអនុមោទនាអនុមោទនាប៉ុននមោតសាបកវតាអរហតោសម្មាសម្ពុទ្ធាសានមោតសាបកវតាអរហតោសម្មាសម្ពុទ្ធាសានមោតសាបកវតាសម្មាសម្ពុទ្ធាស
សាអ៊ីទាំងវោធម្មទាននំញាតៃនាងហោតោសុខេតាហនតោញាតយោរីបនកុសលកាតអំពីធម្មទានដែលយើងខ្ញុំទាំងអស់គ្នាបានបំពេញហើយយើងខ្ញុំទាំងអស់គ្នាជាក្រុមគ្រួសារកូនចៅសូមលើកយកនៅកុសលធម្មទាននេះអតើចំពោះដល់បុព្វការីជនទាំងឡាយមានមេត្តាបៃតងគ្រូឧបជាយាចារ្យញាតិកាទាំងឡាយក្នុងសង្សារវត្តនេះសូមបានអនុមោទនានៅកុសលធម្មទាននេះហើយសូមឲ្យបានដល់នៅសេចក្តីសុខចងសូមពពួកញាតិទាំងឡាយអនុមោទនាសូមសពសពទាំងឡាយអនុមោទនាសូមពពួកទេវតាទាំងឡាយអនុមោទនាយ៉ាងកាញ់ជា